សូមជូនរឿងម៉ែភាគទី11វបដិសារីផ្ទៃមេក្រហមព្រឹងព្រឹងអេបោពីទៅទៅហើយពេលថ្មនេះសត្វនិកោទាំងថ្ងៃកំពុងតែត្រាច់ចរនៅលើមាគាមួយគឺរបរចិញ្ចឹមជីវិតប្រចាំថ្ងៃរបស់ពួកគេសំឡេងទឹកហូរធ្លាក់ទៅលើជ្រោះមិនខុសពីតន្ត្រីដែលកំពុងតែប្រគំនៅកណ្ដាលទ្រុងព្រៃនោះឡើយនៅមិនយូរប៉ុន្មានផងផ្ទៃមេកំពុងតែស្រឡះល្អស្រាប់តែប្រែទៅជាងងឹតបន្តិចម្ដងបន្តិចម្ដងនេះបញ្ជាក់ឲ្យដឹងថានេះពេលបន្តិចទៀតនេះព្រះភិរុននៅមងអោចោះមកជាមិនខានធម្មជាតិនៅវស្សានរដូវនៅតំបន់ព្រៃភ្នំបែបនេះពិតជាមានសម្រស់ស្រស់ត្រកាលមែនតែភ្លៀងមិនដែលថាទៀងទាត់ម្ដងណានោះឡើយទាំងនេះគឺជាកត្តាធម្មជាតិដែលលោកបានតាក់តែងមករួចជាស្រេចទៅហើយសំឡេងបទចម្រៀងចំណងកម្មកំពុងតែរសាទៅតាមវិយោយ៉ាងពីរោះលន់លងលន់លូចដោយសំនៀងរបស់កំឡោះតូចនរិនយើងចំណងកម្មរសៀលទន់ទាបរសាប់ចិត្តក្រៃចំណូលនិរដីដូចដង្ហើមថ្លៃពេលគេងអបម៉ែរលឹមផ្សែងក្រូចស្រោចស្រាប់ដួងខែលន់លងលន់លូចម្លេះទេដូចម៉ែបំពេឲ្យកាយអរាមិនគួររឿងរាវប្រែខ្លាយខុសផ្លូវរលឹកណាស់ទៅកូនសែនមងសៅច្បាស់នឹងនេត្រារលក់សម្រស់រលក់គន្ធាប្រលឹងប្រឡំមេត្តាខាបយកសង្ខារកូនហើយណាម៉ែលាហើយទ្រពធនបនស័កទាំងឡាយលែងឃ្លានហើយបាយគក់ទ្រង់ឲ្យធ្លាយទើបសំភៈក្តីចង់រត់បង្ហោះឲ្យផាត់លោកីជ្រៀតជ្រែកពិភពដតីស្វែងរកទ្រឹស្ដីមកអបចិន្តាកូនរត់ឲ្យស្លាប់លាទៅដែនថ្មីជាតិនេះគ្មានន័យហេតុអ្វីម៉ែថ្លៃមិនអាណិតកូនខ្លួនមួយម៉ែមួយមិនប្រួយសាបសូនម៉ែគឺជាជីវិតស្ងួនរស់នៅជើបជួនតែពីអង្គាសំឡេងចម្រៀងពិតជាមានន័យពីរោះណាស់ជាមួយនឹងទឹកភ្នែករបស់កំឡោះតូចយើងហូរស្រក់ចុះមកព្រូនរៈនឹកមិនអស់ចិត្តសោះមិនគួរណាមានរឿងរ៉ាវបែបនេះកើតឡើងមកដូចជារហ័សពេកមិនអាចនឹងឲ្យគេទទួលបានឡើយស្រមោលតូចស្ដើងមួយបានដាល់តិចតិចមកឈរពីក្រោយកំឡោះយើងជាមួយនឹងវេចាភ្លៀងធ្លាក់មកឥឡូវហើយចូលទៅក្នុងផ្ទះទៅកូននរិនម៉ែកូនចង់នៅអង្គុយលំហែទីនេះសិនកូនមិនចង់ចូលទៅក្នុងទេម៉ែម៉ែចូលទៅសម្រាប់មុនកូនទៅកូនចង់នៅម្នាក់ឯងកូនដូចជាតប់ប្រមល់ណាស់ម៉ែអើយណាមិញយើងដាក់ខ្លួនអង្គុយក្បែរកូនប្រុសទាំងលើកដៃមកអាក្បាលគេតិចតិចជាមួយនឹងពាក្យពេចន៍លោងលោងកូនកំកិតច្រើនពេកម៉ែមិនតនាចលកូនទេទីនេះជាវិមានរបស់យើងហើយកូនជាកូនរបស់ម៉ែតែម្នាក់កូនទោះបីជាមានអ្វីមកឆក់យកកូនពីម៉ែទៅក៏ម៉ែមិនឲ្យកូនតនាចលម៉ែដែរម៉ែម៉ែគឺជាម៉ែដ៏ល្អរបស់កូនកូនមិនទាន់បានសងគុណម៉ែឲ្យអស់ពីអ្វីដែលម៉ែមានមកលើកូននេះទេហេតុអ្វីបានជាពេលនេះកូនត្រូវធ្វើបាបចិត្តម៉ែទៀតយ៉ាងនេះកូនមិនគួរណាខាត់ខាំងម៉ែនោះឡើយអត់ទេកូនប្រមដៃកូនមិនបានធ្វើបាបម៉ែឡើយទាំងនេះវាជាវេសនាដែលបានគូភាមកទេកូនអ្វីអ្វីវាបានកន្លងហួសអត់ទៅហើយអតីតកាលវាជារឿងមួយដែលយើងមិនត្រូវរំលឹកនោះឡើយម៉ែបានតាំងចិត្តរួចជាស្រេចទៅហើយថាម៉ែមិនតនាចោលដីគេរបស់យើងនេះទេកូនម៉ែកូនមិនបានគិតយ៉ាងនេះទេកូនចង់ឲ្យម៉ែទៅរស់នៅជាមួយនឹងលោកអ៊ំវិញដើម្បីសេចក្តីសុខរបស់ម៉ែដែលបានលះបង់ចំពោះរូបកូនជាង20ឆ្នាំមកនេះ
ណាមួយកូនចង់សម្មាអឺណាមិញមាលាបាក់ភ្នែកធំធំច្របាច់ដល់កូនប្រុសស្រាស្រាកូនមាននឹងអីមែនទេណារិនបានកូនចង់សម្មាមួយបានទេម៉ែកូនចង់បានអីនិយាយមិនចុះអ្វីដែលម៉ែអាចឲ្យកូនបានម៉ែនឹងខំប្រឹងរកឲ្យទាល់តែបានណាកូនទោះបីជាម៉ែក្រតែដូចកូនដឹងស្រាប់មកហើយថាម៉ែម្នាក់នេះមិនលើកដៃហាមវត្តទៅសំលុយគេចាយនោះទេណាកូនម៉ែចិត្តទីគោរពរបស់កូនអ្វីដែលកូនសំនោះគឺកូនសំអីម៉ែទៅរស់នៅទីក្រុងវិញទីនេះយើងចាត់ទុកថាជាដីភូមិសម្រាប់យើងមកកំសាន្តម្ដងម្កាលទេណាម៉ែព្រោះកូនមិនចង់ឲ្យម៉ែពិបាកទៀតទេហើយកូននឹងសំម៉ែនោះគឺកូនចង់ទៅរៀនបន្តនៅស្រុកក្រៅព្រោះកូនចិត្តបានអាហាររូបកោហើយលោកនាយកសាលាបានប្រាប់ថាកូននឹងបានទៅបន្តការសិក្សានៅសហរដ្ឋអាមេរិកណាម៉ែជាការពិតមែនឬកូនព្រះអើយម៉ែសប្បាយចិត្តណាស់កូនប្រុសម៉ែពិតជាមានមោទនភាពចំពោះម៉ែណាស់កំពុងតែជជែកគ្នាសម្លេងរបស់កំហៀងបានបន្លឺឡើងបងនរិនព្រះអើយខ្ញុំខំដាររកបងសឹងតែសោះខ្យល់ទៅហើយមិនដឹងថាបងមកសំងំជាមួយនឹងអ្នកមិញនៅខាងក្រោយឯណេះសោះបងនរិនអាប៉ាឲ្យយកកាដូមកឲ្យបងខ្ញុំទុកនៅខាងក្នុងផ្ទះឯណោះហើយបងគិតទៅនៅភ្នំពេញវិញមែនទេណាមិញយើងមើលមកគុណប្របន្តិចទើបតបទៅកំហៀងវិញយ៉ាងសន្ទន់អឺអត់ទេអាហៀងនរិនគេចង់ទៅរៀនបន្តទៀតហើយគឺទៅអាមេរិកណាពុទ្ធោអើយខ្ញុំសុំជួយត្រីអរផងបងនរិនបងពិតជាមានសំណាងណាស់ខាតយើងនឹងបានល្បីដោយសាររូបបងទៀតជាមិនខានតាអ្នកណាមួយដែលមិនដឹងថាបងជាកូនអុកញ៉ានោះពេលនេះគេម្នាក់គេសប្បាយចិត្តណាស់ព្រោះមនុស្សស្មានថាប្រេងវាសនារបស់មនុស្សមើលមិនឃើញបែបនេះសោះណាមួយដែលខ្ញុំធ្លាប់សួរបងជាច្រើនដងមកហើយថាបងធ្វើលំហាត់មិនដែលខុសសោះគឺតាមពិតដោយសារមានអ្នកមីងជាអ្នកជួយណែនាំតម្រង់ផ្លូវយ៉ាងនេះអញ្ចឹងតាគិតទៅមនុស្សគេមិនអោយមើលងាយមនុស្សពិតជាមិនខុសមែនណាបងនិយាយចំទៅអ្នកមីងពូកែលាក់ខ្លួនណាស់អាហៀងហើយអ្វីវាជាទិសដៅរបស់ព្រលមិខិតទេមិញមិនដែលគិតថាមិញជាអ្នកណានោះឡើយព្រោះពេលវេលាដែលបានកន្លងហួសទៅហើយនោះមិញមិនរំលឹករកវាសារឡើងវិញទេឲ្យវារលាយទៅតាមខ្យល់ចំណូលទៅចុះចាស់ណាមិញរឿងនេះវាគួរតែណាមិញគិតមើលសារឡើងវិញហើយចុះបបងប្អូនណាមិញសិតតែជាគ្រូសារអ្នកមានយ៉ាងហោចណាស់ក៏គេមិនឲ្យណាមិញមករស់នៅបែបនេះដែរតើតទៅទៀតហើយជាពិសេសគឺកំហៀងស្រដីដល់ត្រង់នេះអ្នកងាកមើលមកកំឡោះយើងបន្តិចទៅបន្តវិចារទៀតគឺលោកអុកញ៉ាដែលត្រូវជាឪពុករបស់បងនរិននោះប្រកាសជាមិនអោយអ្នកមីងលំបាកវេទនានោះទេណាមួយបងនរិនជាកូនប្រុសច្បងទៀតត្រូវទៅស្នងត្រកូលចិត្តឯខានណាមីងសម្ដីដែលមានអ្វីយើងនិយាយចេញមកនេះមិនបានធ្វើនរិនគេសប្បាយចិត្តនោះទេអ្នកប្រុសឆ្លើយទៅវិញយ៉ាងលឿននេះអាហៀងចង់ដេញបងចេញពីភូមិហើយមែនទេមិនមែនទេបងនរិនការពិតវានៅតែជាការពិតដដែលណាបងទោះបីជាបងចង់យកមេឃមកគ្របទៀនក៏វាមិនចិត្តដែរអ្វីដែលបានកើតឡើងមកហើយនោះវាគឺជាគោលដៅរបស់ព្រមលិខិតលោកបានកំណត់ទុករួចមកហើយយើងមិនអាចតវ៉ាជាមួយនឹងវាបានជាដាច់ខាតដោយពាក្យចាស់លោកតាំងពលថាកុំឲ្យប្រណាំងនឹងវាសនាកុំតវ៉ានឹងព្រមលិខិតគឺមនុស្សម្នាក់ៗមានគោលដៅរួចមកហើយមិនអាចប្រកែកបាននោះទេបងបងដឹងហើយតែបងធ្វើចិត្តមិនបានទេអាហៀងចាស់ត្រូវហើយបងរឿងរ៉ាវនេះកើតឡើងដោយជាលឿនពេកហើយកុំថាទៅបងនរិនសូមឲ្យទៅខ្ញុំក៏ទ្រាំមិនបានដែរតែធ្វើម៉េចយើងត្រូវទៅកាន់ចិត្តបំភ្លឺអតីតកាលចោលតើ
ឺត្រូវគិតពីបច្ចុប្បន្ននិងអនាគតវិញវាប្រសើរជាងណាបងណាមិញមានលៀងអែក្បាលកំឡោះតិចតិចជាមួយនឹងវិចារពិតមែនហើយកូនប្រុសម៉ែមិនខាត់ខាំងកូនពីរឿងទៅបន្តការសិក្សានោះទេតែម៉ែចង់ឲ្យកូនបានស្គាល់បានដឹងថាកូនរបស់ម៉ែនេះនៅមានឪពុកហៅនឹងគេដែរកូនកុំគិតពីអតីតកាលធ្វើអ្វីណាវាជាស្រមោលនិងជីវិតបដិសារីរបស់ម៉ែទេម៉ែក៏មានចំណែកខុសមួយទៅលើកូនដែរដែលមិនបាននិយាយប្រាប់ពីប្រវត្តិពិតឲ្យកូនបានដឹងម៉ែមិនចង់ឲ្យកូនគិតច្រើនគឺគិតតែពីខំប្រឹងរៀនសូត្រតែម្យ៉ាងប៉ុណ្ណោះហើយពេលនេះម៉ែបានសម្រេចដោយបំណងហើយព្រមជាមួយនឹងរឿងដែលនឹកស្មានមិនដល់នោះទៀតតែកូនមានតែម៉ែម្នាក់ប៉ុណ្ណោះកូនមិនចង់បានអ្វីទៀតទេម៉ែម៉ែខឹងនឹងកូនមែនទេអត់ទេកូនម៉ែមិនដែលមានចិត្តខឹងអ្វីជាមួយនឹងកូនណាទេតែម៉ែចង់ប្រាប់កូនថាឲ្យកូនបើកចិត្តឲ្យទូលាយដោយដែលកូនស្រឡាញ់ម៉ែយ៉ាងដូចនោះដែរឪពុករបស់កូនគេមិនមានកំហុសទេគឺម៉ែទៅវិញទេដែលខំលាក់ខ្លួនពូនអាត្មាមិនចង់ជួបជាមួយនឹងគាត់នោះព្រោះម៉ែបានដឹងថាឪពុកកូនបានរៀបការជាមួយនឹងមិត្តជិតស្និទ្ធរបស់ម៉ែទៅហើយហេតុនេះម៉ែត្រូវតែបំភ្លេចចោលឲ្យអស់សុខចិត្តទ្រាំរស់នៅជាមួយនឹងកូនសុខចិត្តលំបាកគ្រប់បែបយ៉ាងក៏ម៉ែមិនដូចរៀនដែរតែមិនគួរណាពេលនេះវាមានរឿងបែបនេះកើតឡើងនោះទេហើយម៉ែក៏ចង់ឲ្យកូនប្រុសម្នាក់នេះមានឪពុកហៅនឹងគេដែរកុំខឹងនឹងម៉ែអីណាម៉ែម៉ែម៉ែអើយម៉ែពិតជាល្អនឹងកូនណាគឺកូនទេដែលមិនតាមម៉ែសូមម៉ែអត់ទោសឲ្យកូនផងកូនចង់មានម៉ែកូនចង់រស់នៅក្បែរម៉ែជារៀងរហូតម៉ែជាព្រះរស់របស់កូនម៉ែគឺជាម៉ែផងជាពុកផងតែប៉ុណ្ណេះកូនគ្រប់គ្រាន់ណាស់ទៅហើយម៉ែកូនប្រុសម្ដាយទាំងពីរអ្នកម្ដាយនិងកូនអបគ្នាយំសស្រាក់ធ្វើឲ្យកំហៀងនាងទៅទឹកភ្នែកមិនបានឡើយព្រោះតាំងពីនាងស្គាល់គ្រួសារនេះកាលណាមកគឺពួកគេនេះមិនដែលមានភាពកកល្អជាមួយនឹងនារីម្នាក់ឡើយនៅក្នុងហេមនុគរីនេះថ្មីត្បិតតែគ្រួសារគេក្រតែពួកគេមានឧត្តមគតិថ្លៃថ្នូរណាស់ដោយសភាសិតតែងតែនិយាយថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់មែនព្រះសូរិយាធ្វើគួយចោលលើដងវិថីសារជាថ្មីម្ដងទៀតហើយពេលនេះម៉ោងប្រហែលជា7ទៅហើយនៅរិននៅមិនទាន់ក្រោកពីគេងទៀតមីមាលាដែលចូលមកដាស់កូនដែលកំពុងតែគេងនៅដល់ភួយនៅលើក្រែរនាបស្រាប់តែកូនប្រុសម៉ែនៅរិនកូនក្តៅខ្លួនខ្លាំងម្ល៉េះព្រះអើយជួយកូនប្រុសខ្ញុំផងណាមិញយើងស្លន់ស្លោព្រោះកំឡោះយើងគេងមិនដឹងខ្លួនក្តៅយ៉ាងខ្លាំងប្រហែលជាចង់បាត់ស្មារតីទៅហើយមីលាភ័យណាស់លើកទូរស័ព្ទទៅរកកំហៀងយ៉ាងលឿនមិនបាន5នាទីផងស្រស់ស្រីបើមកទល់មកដល់ភ្លាមហើយស្ទុះជួមមើលកំឡោះយើងទាំងសដីឡើងមិនកើតទេណាមីងបងនរិនក្តៅខ្លាំងណាស់យកទៅមន្ទីរពេទ្យហើយមិនកើតសង្ស័យទៅគ្រុនឈាមទេមើលទៅព្រោះរដូវវស្សាបែបនេះអ្នកកើតជំងឺគ្រុនឈាមច្រើនណាស់មិនថាចាស់ឬក៏ជាក្មេងនោះទេតោះណាមីងចាំខ្ញុំហៅកង់3មកដឹកគាត់យកទៅពេទ្យតែម្ដងឆាប់ឡើងទៅអាហៀងមីងភ័យណាស់ក្មួយតាំងចិត្តឲ្យស្ងប់បន្តិចទៅណាមីងបងនរិនមិនកើតអីទេនេះប្រហែលជាចូលដល់ថ្ងៃទី3ហើយបានជាខ្លួនឡើងក្តៅស្លេកស្លាំងបែបនេះទៅវិញអញ្ចឹងនោះអឺណាមីងទូរស័ព្ទទៅប្រាប់បងដូរ៉ាផងទៅក្រែងលោកគាត់មកទាន់ណាព្រោះអីឮណាមីងនិយាយថាថ្ងៃនេះពួកគេមកលេងនឹងណាមីងនោះអីតែឆាប់ឡើងទៅណាមីងអឺចាំមីងទេតាកង់3មកដល់ហើយណាមីងតោះយើងដឹកគាត់ទៅពេទ្យតែម្ដងទេចាំខ្ញុំទេទៅប្រាប់ក្រុមការងារខេត្តឲ្យគេបានដឹងដែរមីងអរគុណអីហាហៀងមិនបងអង្គយូរអ្នករត់កង់3ស្ទើរមកជួយលើកបីកំឡោះយើងដឹកយកទៅមន្ទីរពេទ្យជាបន្ទាន់
្រាន់តែកម្លាស់យើងចូលមកដល់ពេទ្យសឹងតែមិនទាន់គ្រូពេទ្យប្រចាំការស្ទុះមកយ៉ាងលឿនជាមួយនឹងវេជ្ជាសួរទៅកាន់កំហៀងទាំងសម្លឹងមើលទៅនរិនឯហៀងនរិនកើតអីណាអូបងដានរិនប្រហែលជាការជំងឺគ្រុនឈាមហើយបងមានស្នាមក្រហមចេញមកផងនេះប្រហែលជាថ្ងៃទី3ហើយបងដាឆាប់ឡើងឆាប់យកទៅអាលរីអាសង្គ្រោះបន្ទាន់ទៅចាំបងចាត់ចែងចាក់ថ្នាំឲ្យគេចាំបងដាអរគុណបងហើយមិញមានលាភ័យណាស់ព្រោះតាំងពីទៅរហូតមកដល់ពេលនេះកូនប្រុសរបស់គាត់មិនដែលមានជំងឺដល់ថ្នាក់ចូលពេទ្យបែបនេះឡើយកំហៀងព្យាយាមនិយាយលួងលោមគាត់ទាំងសម្ដីមួយមួយណាមីងបងនរិនមិនអីទេវាមិនទាន់ដល់ដំណាក់កាលចុងក្រោយនៅឡើយទេនៅមានសង្ឃឹមច្រើនណាស់មកដល់ពេទ្យទៅហើយខ្ញុំថាប្រកាសជាមិនអីទេណាមួយខាងមន្ទីរពេទ្យគេយកចិត្តទុកដាក់ចំពោះបងនរិនណាស់យើងចាំមើលផ្លូវពួកលោកពូដែលគាត់ថាមកលេងនៅខេត្តយើងនេះវិញមិនដឹងជាថ្មីណាមកដល់នោះទេមិញចេះតែបារម្ភហើយអាហៀងព្រោះតាំងពីតូចមកដល់ធំពេញកំឡោះបែបនេះនរិនគេមិនដែលកើតអីធ្ងន់ធ្ងរបែបនេះឡើយប្រហែលជាកន្លះម៉ោងក្រោយមកនៅគ្រូពេទ្យដែរដែលចេញមកវិញជាមួយនឹងទឹកមុខញឹមញឹមងាកមកស្រដីជាមួយនឹងមិញយើងណាមិញនរិនផុតពីគ្រោះថ្នាក់ហើយនេះបើទុកដល់ថ្ងៃស្អែកវិញពិតជាពិបាកក្នុងការព្យាបាលណាស់ព្រោះមេរោគគ្រុនឈាមវាកំពុងលោកលុយចិត្តដំណាក់កាលបែកក្របឈាមទៅហើយវាជាសំណាងល្អណាស់ដែលយើងអាចដឹងទាន់តែនៅមន្ទីរពេទ្យយើងខ្វះខាតឈាមមិនមានឈាមដូចជានរិនទេចាំខ្ញុំទូរស័ព្ទទៅខាងសាលាខេត្តឲ្យក្រុមយុវជនយើងនរណាដែលមានឈាមគ្រប់ដូចជាគេនេះមកបរិច្ចាគជួយដល់នរិនផងថាមិញដល់គ្រូពេទ្យខ្វះខាតឈាមតែខ្ញុំអាចបូមឈាមឲ្យទៅកូនប្រុសខ្ញុំបានទេនរគ្រូពេទ្យចាស់ណាមីងតើតាពិនិត្យគ្រប់ឈាមមើលសិនហើយវាមានចំណុចគ្រប់គ្រាន់អាចបូមបានឬអត់សូមណាមីងចាំបន្តិចសិនតើខ្ញុំមានការបន្តិចចាស់នៅគ្រូពេទ្យដែលចេញទៅកំហៀងដាក់ខ្លួនអង្គុយនៅលើកៅអីក្នុងបន្ទប់រងចាំដូចជាអន្ទះអន្ទែងណាម្ដងងាកមើលទៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ដែលគេយកនរិនចូលទៅខាងក្នុងម្ដងងាកមកមើលមីងយើងដែលកំពុងតាមមានទឹកភ្នែកហូរចុះមកបញ្ឈប់ដោយសារតែមានការបារម្ភពីកូនប្រុសសម្រាប់ចាត់ប្រហែលជា1ម៉ោងក្រោយមកនៅគ្រូពេទ្យនិងលោកគ្រូពេទ្យ3នាក់ដាមករពួកគេទាំងស្ដីឡើងណាមិញឲ្យពួកខ្ញុំសុំទោសផងតាមការពិនិត្យមើលក្របឈាមរបស់យុវជនមួយចំនួនมันមានដំណាម្នាក់ដែលមានក្រុមឈាមដូចជានរិនទេហើយខាងមន្ទីរពេទ្យយើងក៏មានការខ្វះខាតទៀតតែយើងអាចរកឈាមមកពីណាដើម្បីចាក់បញ្ចូលឲ្យនរិននោះបាទណាមិញក៏មានសុខភាពមិនអាចទទួលយកបានដែរអញ្ចឹងកំហៀងមើលមកលោកគ្រូពេទ្យបន្តិចទើបសួរឡើងតែឈាមខ្ញុំអាចជួយបងដរិនបានទេបងដាចាំបងនាំអញទៅពិនិត្យបន្តិចសិនមកតាមបងមកអញ្ចឹងនមិញមានលាមានទឹកមុខកាន់តែស្រពន់ទៅស្រពន់ទៅប្រកួតដូចជាទាល់តម្រេះហើយមិនដឹងថាត្រូវទៅរកឈាមមកពីណានោះទេបើក្រុមយុវជនដែលជាមិត្តភក្តិរបស់គេមានក្របឈាមមិនដូចគ្នាបែបនេះមិញយើងសម្លឹងមើលទៅបន្ទប់ដែលកំហៀងដែលចូលទៅមួយសន្ទុះឃើញស្រីស្រស់យើងដែលចេញមកវិញទាំងទឹកមុខស្ងួតស្ងប់និយាយមកកាន់មិញយើងដូចជាអស់ចំណេះហើយណាមិញឈាមរបស់ខ្ញុំក៏មិនអាចជួយបងនរិនបានដែរមិនដឹងជាគិតយ៉ាងម៉េចទេយើងមិនដឹងជាទៅរកឈាមមកពីណានោះទេណាមិញមិញមានលាមានទឹកមុខកាន់តែខ្មៅទៅខ្មៅទៅហើយព្រោះមិនដឹងថាត្រូវដោះស្រាយតាមវិធីណាគាត់សុំចូលទៅខាងក្នុងមើលកូនប្រុសដែលកំពុងកេងថ្មឹងលែងមាត់លែងកអ្វីទាំងអស់
តែកម្ដៅបានធ្លាក់ចុះបន្តិចហើយដោយសារតែជាតិថ្នាំនិងសេរ៉ូមដែលកំពុងតែស្រក់ចុះមកតតៗជាមួយនឹងទឹកមុខរបស់គេនៅស្លេកស្លាំងដដាលោកដុកទ័រដែលជានាយកនៅក្នុងមន្ទីរពេទ្យខេត្តយើងនេះដែលមកចិត្តមិញមានលាទាំងសដីឡើងបងស្រីនរិនដល់ដំណាក់កាលខ្លាំងណាស់ទៅហើយផ្លាស្មាចុះខ្សោយទាល់តែមានឈាមយកមកបញ្ចូលទើបអាចធូរស្រាលខ្លះឲ្យខាងមន្ទីរពេទ្យខ្ញុំនេះសួរ20តោផងព្រោះមានការខ្វះខាតឈាមជាច្រើនដែលមិនអាចយកមកបញ្ចូលបានហើយខ្ញុំកំពុងតែឲ្យបុគ្គលិកខំប្រឹងស្វាស្វែងតេតងដល់យុវជនណាដែលមានឈាមប្រភេទដូចជានរិននេះឲ្យគេជួយតែមិនមានអ្នកណាដែលមានក្រុមឈាមដូចជាគេនេះសោះបើមានដូចគ្នាតែកំឡុងខ្សោយមិនអាចបូមបានខ្ញុំខំប្រឹងអស់សមត្ថភាពទៅហើយតើនំមិញអាចស្គាល់នរណាដែលគេមានក្រុមឈាមប្រភេទដូចជានរិននេះដែរទេមិញយើងគ្រវីក្បាលលោកគ្រូពេទ្យលើកដៃមើលម៉ោងឃើញជាង12ថ្ងៃទៅដល់ត្រង់ទៅហើយគាត់ក៏ងាកមកនិយាយជាមួយនឹងពេទ្យដែរហើយដែរចាញ់ទៅខាងក្រៅយ៉ាងលឿននៅគ្រូពេទ្យយើងមើលទៅកំឡោះបន្តិចដែរមកមើលខ្សែសេរ៉ូមដែលកំពុងតែព្យួរហើយស្ទាបជីបចោដៃគេបន្តិចតើគ្រវីក្បាលដែរចាញ់ទៅទៀតមិញមានលាដូចជាមិញមៀងមើលទៅកូនផងមើលទៅកំហៀងផងអ្នកអង្គុយចុះទៅលើអត់យកដៃក្តប់មុខទាំងទឹកភ្នែកស្រក់ចុះមកដោយមិនដឹងខ្លួននិយាយមួយមួយបងនរិនខ្ញុំមិនដឹងជាជួយបងយ៉ាងម៉េចទេបើឈាមរបស់ខ្ញុំមិនត្រូវនឹងក្រុមឈាមរបស់បងយ៉ាងនេះណាមិញតែយើងត្រូវគិតធ្វើម៉េចទៀតតើជាមើលបងនរៈមកសិនខ្ញុំបានទូរស័ព្ទទៅគាត់ហើយប្រហែលជាម៉ោង 7:01 ពួកគាត់នឹងមកដល់ជាមិនខានប្រហែលជាបងនរៈអាចជួយបានណាណាមិញលឺសូយឈ្មោះនរៈមិញមេលាហាក់ដូចជាភ្ញាក់ព្រឺតព្រះជាម្ចាស់លោកពិតជាជួយយើងហើយអះហៀងមិញជឿថានៅក្នុងចំណោមពួកគេទាំងនេះប្រកបជាមាននរណាម្នាក់អាចជួយកូនប្រុសរបស់មិញបានហើយមិនប្រហែលជាពួកគេជិតមកដល់ហើយមើលតែសម្ដីរបស់អ្នកមិញយើងមិនទាន់ផុតពីមាត់ផងសម្លេងជើងដាលឡើងញាប់រន្ធើនសណ្ដៅមករកបន្ទប់សង្គ្រោះមិនទាន់គឺជានរៈនិងក្រុមគ្រួសាររបស់គេទាំងអស់ស្ទុះយ៉ាងប្រញាប់ប្រញាល់មរណរិនណាមិញនរិនយ៉ាងម៉េចទៅហើយគេដឹងខ្លួនទេនរៈស្ទុះមកមើលប្អូនប្រុសដែលគេងស្ដុកស្ដឹងដៃម្ខាងដាក់ភួឈាមដែលនៅសល់បន្តិចដៃម្ខាងជួសរងជាប់ទាំងទឹកមុខគេស្លេកស្លាំងនៅឡាយពុទ្ធោប្អូនប្រុសរបស់បងបើស្បាអូនតាកូននរិនយ៉ាងម៉េចទៅហើយលោកសត្វទេពងមកចាប់ដៃមាលាជាប់សួរឡើងញាប់មាត់ជាមួយនឹងកេសនីមានទឹកមុខស្រងោតអត់មុខចុះសម្បីតែកំហៀងក៏រឹតតែខ្នាញ់ជាមួយនឹងស្រីម្នាក់នេះដែរមិញមាលាមើលមុខគេទាំងអស់ដកដង្ហើមធំស្រដីតៃតៃទៅកាន់លោកសតិពងកូនប្រុសយើងត្រូវការបញ្ចូលឈាមតែគ្រូពេទ្យប្រឹងអស់លទ្ធភាពហើយមិនអាចរកឈាមណាយដូចជាគ្រប់ឈាមរបស់គេបាននោះទេខ្ញុំពិបាកចិត្តណាស់បងពងលោកសតិពងដើរមកចិនកូនប្រុសដែលគេងបាក់ផ្នែកព្រឹមព្រឹមទាំងលើកដងអាលក្បាលគេតៃតៃនិយាយមួយមួយនរិនកូនប៉ាឲ្យប៉ាសុំទោសផងកូនដែលប៉ាមិនបានយកចិត្តទុកដាក់មើលថែតាមកូនតាំងពីតូចមកកូនពិតជាលំបាកណាស់ហើយពេលនេះកូនមកទទួលជំងឺគ្រុនឈាមនេះទៀតប៉ាមិនឲ្យកូនទៅណាចោលប៉ាទៀតទេកូនជាកូនប្រុសត្រូវស្នងត្រកូលរបស់យើងណាកូនបើស្បាអូនឲ្យប៉ែតមកបូមឈាមបងយកទៅពិនិត្យតើក្រែងលោកអាចជួយកូនប្រុសយើងបានណាលោកស្រីសកណាច្របាច់ដៃមីមីលាតិចតិចទាំងសដីបងស្បាកូននរិនមិនអីទេណាពួកយើងទាំងអស់គ្នានេះនឹងបរិច្ចាគឈាមទៅឲ្យគេសំខាន់តែមាននរណាម្នាក់ដែលមានឈាមត្រូវនឹងកូននរិននោះ
ស្រះស្រីកេសនីមានទឹកភ្នែករហាមពេលដែលឃើញកំឡោះយើងគេងតែមុខស្លេកស្លាំងបែបនេះនាងមលុតជង្គង់នៅចុងជើងនរៈយើងទាំងលើដងអាតែគេតិចៗវេចាទាំងអណ្ដើតអណ្ដត់បងប្រុសរបស់អូនឲ្យអូនសំទោសផងណាបងសួរបងអហោសិកម្មឲ្យអូនផងបងត្រូវនៅក្បែរក្មេងតូចម្នាក់នេះបងមិនត្រូវទៅណាចោលអូនទេកេសនីជាប្អូនស្រីរបស់បងអូនខុសហើយឲ្យអូនសំទោសបងប្រុសផងបងត្រូវតែជាដើម្បីមកជាស្ដីអូនចុះអូននៅរងចាំបងដៀលអូនចនិចព្រោះអូនបានប្រមាថជីវិតបងទាំងកំហឹងឲ្យអូនសំទោសផងបងប្រុសបងលឺអូននិយាយទេឆ្លៃមកបង